បាទសួស្តីថ្ងៃនេះខ្ញុំចង់និយាយទាក់ទងទៅនឹង Excel ដែលយើងធ្វើ auto fit ទាក់ទងទៅនឹង column ណាអញ្ចឹងខ្ញុំឧទាហរណ៍ថាដូចជាយើងសរសេរអ្វីៗផ្សេងៗនៅក្នុង column ហ្នឹងអញ្ចឹងគឺវាអត់ auto fit ឲ្យយើងទេអញ្ចឹងដើម្បីនៅពេលយើងសរសេរទៅគឺវា column ហ្នឹងគឺវា auto fit ទៅតាម size ទំហំអក្សរដែលយើងបានសរសេរហ្នឹងអូខេអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអូខេអញ្ចឹងដើម្បីយើងសរសេរបានគឺយើងចូលកន្លែង cell នេះយើង right click មកហើយយើងយកពាក្យថា view code បន្ទាប់មកកន្លែងនេះគឺយើងដូរវាមកជា worksheet អូខេអញ្ចឹងយើងសរសេរ code តិចមកអញ្ចឹងយើងវាយពាក្យថា cell dot entire column dot auto fit អូខេអញ្ចឹងយើងវាយទៅប៉ុណ្្នឹងមកយើង close វាមកអូខេអញ្ចឹងខ្ញុំធ្វើវាយទៀតអូខេអញ្ចឹងយើងវាយប៉ុណ្្នឹងអញ្ចឹងអូខេអញ្ចឹងអ្នកទាំងអស់គ្នាឃើញវា auto fit size ឲ្យយើងហើយអញ្ចឹងឥឡូវខ្ញុំវាយនៅកន្លែងនេះមួយទៀតអូខេអញ្ចឹងវា auto fit size អញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងនេះសម្រាប់ចែកអំលែកដល់អ្នកទាំងអស់គ្នា